នឹងជំរាបសួរត្រូវពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំមកលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាតើលែងស្រុកពេលភ្ជុំកំភៃរឿងថ្លៃឡានពេលនេះរដ្ឋបាលរាជធានីភ្នំពេញរៀបចំរថយន្តក្រុង455គ្រឿងដឹកមិនគិតប្រាក់រដ្ឋបាលរាជធានីភ្នំពេញបាននឹងកំពុងរៀបចំរថយន្តក្រុងចំនួន455គ្រឿងសម្រាប់បម្រើសេវាជូនសាធារណៈរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែមេសាឆ្នាំ2023ដោយមិនបង់ប្រាក់ដើម្បីជួយសម្រួលដល់ការចំណាយជូនបងប្អូនប្រជាពលរដ្ឋក្នុងការធ្វើដំណើរទៅលេងស្រុកកំណើតជួបជុំបងប្អូនគ្រួសារក្នុងពិធីបុណ្យភ្ជុំបិណ្ឌបន្ថែមលើពីនេះទៀតរដ្ឋបាលរាជធានីភ្នំពេញក៏បានអំពាវនាវទៅដល់ម្ចាស់ក្រុមហ៊ុនក៏ដូចជាម្ចាស់រថយន្តទាំងឡាយដែលដឹកអ្នកដំណើរទាំងអស់ក៏ឲ្យរក្សាតម្លៃដដែលគុំសុំគុំដំឡើងថ្លៃក្នុងកំឡុងពេលបុណ្យចូលឆ្នាំខ្មែរនៅពេលខាងមុខនេះដូចនេះដែរសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា